្រីយាយស្រីក្មេងកាន់ដៃលេងមិនលៃក៏ស្រីយំដោយមិនដោយចូលអ្នកណាបង្ខំធ្វើបានជានឹងយំធ្វើឲ្យបងខ្មាគេធំហើយណាមានមេយំងំខ្មាំងគេទេណាស្រីបើឈប់យំទៅណាអូនណាឈប់យំទៅណាអូនណាអោកញ្ចាញ់ជែកញ៉ាកញ្ចាញ់ជែកក៏លុតចេញពីរុនភ្លេចរឿងនៅបើឲ្យពីថ្ងៃមុនបងធ្វើពុតជាក្រុនឲ្យស្រីនាងអោបោអោពីមុខស្រីវដល់ខ្នងឲ្យអូនអោបងកង់ក្តៅទល់ព្រឹកនឹកឃើញទេណាអូនណានឹកឃើញទេណាអូនណាស្រីក្មេងកាន់ដៃលេងដូចឡៃក៏ស្រីយំដោយមិនដោយចូលអ្នកណាបង្ខំធ្វើបានជានឹងយំធ្វើឲ្យបងខ្មាគេធំហើយណាមានមេយំងំខ្មាំងគេទេណាស្រីបើឈប់យំទៅណាអូនណាឈប់យំទៅណាអូនណាអោកញ្ចាញ់ជែកញ៉ាកញ្ចាញ់ជែកក៏លុតចេញពីរុនលេចរឿងនៅបើឲ្យពីថ្ងៃមុនបងធ្វើពុតជាក្រុនឲ្យស្រីនាងអោបោអោពីមុខស្រីវដល់ខ្នងឲ្យអូនអោបងកង់ក្តៅទល់ព្រឹកនឹកឃើញទេណាអូនណានឹកឃើញទេណាអូនណាស្រីយាយស្រីក្មេងកាន់ដៃលេងដូចឡៃក៏ស្រីយំដោយមិនដោយចូលអ្នកណាបង្ខំធ្វើបានជានឹងយំធ្វើឲ្យបងខ្មាគេធំហើយណាមានមេយំងំខ្មាំងគេទេណាស្រីបើឈប់យំទៅណាអូនណាឈប់យំទៅណាអូនណាអោកញ្ចាញ់ជែកញ៉ាកញ្ចាញ់ជែកក៏លុតចេញពីរុនលេចរឿងនៅបើឲ្យពីថ្ងៃមុនបងធ្វើពុតជាក្រុនឲ្យស្រីនាងអោបោអោពីមុខស្រីវដល់ខ្នងឲ្យអូនអោបងកង់ក្តៅទល់ព្រឹកនឹកឃើញទេណាអូនណានឹកឃើញទេណាអូនណា